មកបាយនាំអូនមកទៅនឹងទៅអីណាអូនអូនឯងកុំនិយាយច្រើនបងនាំអូនឯងមកមកដោះថ្នាំជាមួយគេហ្នឹងដោះថ្នាំហ្នឹងហើយណែបាយឈួតណាខ្ញុំប្រពន្ធបងឯងយើងអាមិនខ្វាយណែណែណែរត់បាត់ឡើយខ្ញុំនេះខ្ញុំនេះហើយយើងមកចាប់ជាប់មកចេះបងឯងបាយបាយបងខ្ញុំប្រពន្ធបងឯងអូនណែឡើយយើងចាប់ឯងដាក់មកដូចស្ទើដល់ណែបងហើយថៃញួយញាក់ញួយញាក់សបាមិនហ្នឹងហ៎ហើយទៅមកពីណាហ្នឹងហ៎អូបងហ៎ទៅមកពីជួបមិត្តភក្តិមិញហ្នឹងហ៎ហើយអូនឯងមានលុយអត់សុំ20រៀលមកអីកែលុយអូនទៅតឲ្យប្រឹកមិញហ្នឹងហើយបាញ់យកទៅណាឆៃអស់លឿនមែនណែអូនប្រឹកមិញណាអូនឯងណាឲ្យបងបន្តិចហ្នឹងហើយបងខំប្រឹងធ្វើការរកលុយអូនឯងហើយបងសុំប៉ុណ្ណាបានទេមិនមែនថាមិនបានទេបងខ្ញុំដឹងថាបងឯងរកលុយមកចូលផ្ទះបានច្រើនហើយបងមួយថ្ងៃមួយថ្ងៃបងចាយច្រើនម្លឹងម្លឹងរកលុយណាសល់ហើយហើយប្រហែលថ្ងៃហ្នឹងបងដូចផ្លៃផ្លៃទៀតនេះដឹងមិនម៉េចទេដូចញាក់ញៀនឆ្នាំមិនម៉េចទេណែអូនកុំចង់និយាយថាបងឯងញៀនឆ្នាំហ៎និយាយបងចាំមកព្រាណែអស់លុយមកអស់មកណែហើយថ្ងៃក្រោយកុំវត្តកច្រើនបងខំប្រឹងធ្វើការរកលុយបងចាយប៉ុណ្ណាក៏បានដែរម៉ែបងចង់ទៅណាទៀតហើយបងអីប្តីអ្នកមួយអីក៏ខោខៅម៉ែសន្លត់គម្រាមប្រពន្ធយកលុយឲ្យរកមកឲ្យប្រឹងចាយអញ្ចឹងរកមិនសល់ចូលទៅសួរអ្នកមួយសិនអ្នកមួយអើយប្តីអ្នកឯងអីក៏ខោខៅម៉ែហ៊ានសន្លត់អ្នកឯងយកលុយឲ្យគម្រាមទាំងព្រៀងអ្នកឯងទៀតខ្ញុំមើលទៅប្តីអ្នកឯងដូចក្មេងញៀនឆ្នាំហើយខ្ញុំក៏មិនដឹងដែរនេះហើយប្រហែលថ្ងៃហ្នឹងធ្វើចរិតផ្លៃផ្លៃដាក់ខ្ញុំហើយលុយចាយរហូតចាយច្រើនណាស់ណានេះលើសពីធម្មតាទៀតណែនេះខ្ញុំមកគ្រាន់តែប្រាប់អ្នកឯងទេខ្ញុំមកសង្ស័យថាប្តីអ្នកឯងញៀនឆ្នាំអីអ្នកឯងតាមដានមកញៀនឆ្នាំចាំបងមកយ៉ាមើលមានឆ្នាំអត់អើយឆ្នាំមានតែសំខាន់លុយមកបងកុំនេះលុយខ្ញុំខ្វាយទេអាឯណាលុយអាឈូហ្នឹងមិនលុយបងកាច់អីហ្នឹងមិនលុយអានេះអត់ចេះឆ្លាតមែនអានេះហើយបងអាមិនមានវាអីមែនហឹមភ័យហែបងអាតាទុកលុយចឹងបាទទឹកដាមើលអីហើយបងបានគេជុំមិនហ៎អានេះលងងមែនបាយថាចេះជុំទេចាញ់ព្រៀនប៉ុន្តែឲ្យតកតាឲ្យឈ្នួលអញ10,000 2,000មើបាទបាទបងអញឈ្នួលអានេះមានលុយជាង3ជួងអត់ចេះជួងបាទបាទជុំវ៉ានអត់ស្អាតអូនទៅណងអាផ្លេសស្ងាត់ទៀតណាមកណែពួកអាឈួតពួកឯងមើលយើងមើលលើមើលក្រោមហ្នឹងពួកឯងចង់ធ្វើអីយើងមែនពួកអាបែកឆ្នាំឯងសិតតែពួកញៀនឆ្នាំឯងមុខហ្នឹងហ៎វ៉េមើលមកថាយើងញៀនឆ្នាំចឹងហ៎ហ្នឹងហើយដឹងអត់មិនឲ្យយើងដឹងមិនបើក្បាលដល់ពីរនេះឯងសិតតែមុខអ្នកញៀនឆ្នាំគ្រាន់តែឲ្យមុខសញ្ញាមកឲ្យយើងដឹងបាត់ទៅមុខឯងពួកឯងហ្នឹងសិតតែជាពួកអាជូនដូរគ្រឿងញៀនឯងកុំតែមានថ្ងៃជាប់គុកឯងហេបើដឹងតែយើងជូនដូរគ្រឿងញៀនយើងជូនឆ្នាំដែរមិនក៏ប្រហែលជាមួយយើងមែនប្រយ័ត្នតែយើងចាប់អត់មើលផ្លូវស្ងាត់ពួកឯងកុំស្មានថាយើងខ្លាចពួកឯងអីសោះមានថ្ងៃដែលយើងមិនដឹងបលិសហើយចាំមើលពួកអាញៀនឆ្នាំពួកអាបែកឆ្នាំសំដីស្លោដល់ហើយសំដីបានណាបងនៅទៅនងទៀតមិនខ្ញាច់នឹងងស្ដជិះឈរដល់នេះមើលក៏គេដឹងថាពួកយើងអ្នកលក់ឆ្នាំអ្នកជក់ឆ្នាំចឹងហ
ឯងសួរដូចឆោណាគេមើលតែមុខឯងក៏ដឹងដែរឯងមុខស្លេកស្លេកដូចអ្នកជក់បំជក់មានតែលក់តែពីរហ្នឹងតែមកហ្នឹងហើយណាមួយនេះយាល្បីពេញមកពេញហ្នឹងឯងបើគេមិនដឹងទេចប់ហាអាចោះឥឡូវដូរទីតាំងលក់ហើយអាមកុំអោយព្រោះវាទៅដឹងព្រលីមកក៏ដែរមកលឺទៅណោះណែអូនបងឯងទៅនិយាយជាមួយពួកអាក្មេងបាយឆ្នាំហ្នឹងប្រយ័ត្នទៅតែវាធ្វើបាបបងឯងអូណែបងខ្ញុំមកគ្មានខ្លាចវាអីមិនតិចទេនេះធ្វើខ្លាំងណាស់ណែបងគាត់ទៅប្រាប់ហ្នឹងពួកអាពីរអ្នកហ្នឹងសាហាវណាវាលក់ឆ្នាំកន្លែងណាក៏វាហ៊ានលក់ដែរវាអត់ចេះខ្លាចគេទេហើយបងប្រាប់មួយទៀតអ្នកញៀនឆ្នាំវាមិនចេះខ្លាចពីណាទេធ្វើអីក៏វាហ៊ានធ្វើដែរអូយណែបងខ្ញុំតឲ្យពីរអ្នកទៀតរកពួកអាពីរអ្នកនេះហោះខ្ញុំមកមិនខ្លាចវាសុំបីតែមកចង់សរសៃសក់អីសុំបីតែបងនេះជាប្រុសក៏ខ្លាចអាពីរអ្នកហ្នឹងដែរបងបងវាធ្វើកន្លែងស្ងាត់អីវាចង់ធ្វើបាបយើងអីចឹងណាបងគាត់ទៅប្រាប់វិញបងទៅសិនហើយណែបងខ្ញុំប្រាប់បងឯងវិញទៅវាធ្វើបាបប៉ះតែអ្នកល្ងងឯងតែបើឆ្លងដូចខ្ញុំមកវាធ្វើបាបខ្ញុំបានទេគប់ធ្វើខ្លាំងពេកណែណែណែប្រយ័ត្នណាអង្គុយកន្លែងចាំចាំម៉ួយមកទិញអីវ៉ាន់បងបងបងអូមកបដហើយអូប្លីអេប្លីក្បាលឯងអាប្រកាច់ស្ងៀមបងមានថាណាមានប៉ុន្តែណាលុយខ្ញុំច្រាក់សិនណាបងខ្ញុំដាច់ហ្នឹងបងច្រាក់មិនអារបស់គេទិញមកអញទិញមកពីគេអស់លុយដែរឲ្យច្រាក់វាមិនខាតអញតែទិញណាអញយកលុយឥឡូវចេះនៅទីឯងមានស្អីខ្លះមានរបស់មានតម្លៃមានអីយកមកអស់មកអញដោះដូរឲ្យយល់ទេបាទបាទតែខ្ញុំមិនដឹងលក់អីទេណាច្រាក់សិនមកខ្ញុំដាច់ហ្នឹងបងអរទេអញទិញមកអស់លុយដែរឯងឲ្យឯងហ្វ្រីហ្វ្រីក៏លុយឯងមានលុយសោះអញតែធ្វើម៉េចបងខ្ញុំភ័យចាំខ្ញុំឲ្យតាមក្រោយអរទេអរទេអរទេតែមានរបស់មានតម្លៃនៅផ្ទះយកមកយកឯងមកបាទបងអើទៅទៅសិនណាបងមានតែស្អីយកក៏បានណាអូយ៉ានេះអាចង់ទៅបោអញចង់ជក់ហ្វ្រីហ្វ្រីមិនអាអញទិញគេមកអស់លុយដែរអានេះម៉េចទីតាម៉េចអើតោះបងដងនេះអើតោះចូលឡើងបេនទៀតអើយសាំដល់នេះគ្មានលុយទៅទិញឆ្នាំទៀតហើយតដាក់មិញណាមិនក្រាន់សោះហើយចង់រាយអីខ្សែដៃនឹងកន្លែងទៀតអើយបែរធ្វើម៉េចណាអូរយោប្រពន្ធតដោសិនបងឃើញថៃយ៉ាងញាក់ញយញាក់ញយបែងឈឺមែនមិនឈឺទេធម្មតាតែបើធម្មតាមិនធ្វើចរិតខុសផ្លែពីធម្មតាមិនបងម៉ោនទៅណោះជាមួយបងទៅណាមកបាច់សួរចង់ដឹងច្រើននេះទៅដល់អត់ដឹងអីមកបងទៅណាដឹងប្រាប់អងសិនមើលមកបងវាគ្រាប់រៃអញឆ្ងាញ់ណាស់ហើយបងបាយណែបាយនាំអស់មកទៅនឹងទៅអីណែអូនអូនឯងកុំនិយាយច្រើនបងនាំមិនឯងមកមកដោះឆ្នាំជាមួយគេហ្នឹងដោះឆ្នាំហ្នឹងហើយណែបាយឈួរទៅណាខ្ញុំប្រពន្ធមកឯងណាយើងអាមិនខ្វាយណែណែណែរត់បាត់ឡើយខ្ញុំនេះខ្ញុំនេះហើយយើងមកចាប់ជាប់មកណែឯងបានឯងអឺបាយបាយបងខ្ញុំមកបាយមួយថ្ងៃលើចាំបាយបងមកតាឡើងយកចាំអើយអើយអ្នកស្គប់បាត់កងហូបឡើងមកលឹងអេអាយ៉ាពួកអាពីរនេះហ៎ពិតជាហ៊ានមែនហ៊ានចាត់ពុនអ្នកងัวទាំងកណ្ដាលថ្ងៃត្រង់ហ្មងចាំមើលពួកឯងមកមកមកអេស្គប់អានអប់ឯងធ្វើម៉េចអ្ហអូអញច្រឡំនេះជាអើអានេះទៅឲ្យចាប់អើទៅអញលេងលេងប្លែកប្លែកមកអានប្លែកអើយរត់លេងរត់លេងអេមកលេងលេងមកអើយអ្នកមួយអញមានកាត់អ
ជួយខ្ញុំតើតាពួកអារោគចិត្តអាបៃថ្នាំអស់ហ្នឹងច្បាស់ជាចំលប់ខ្ញុំហីមីម្នៃឯនេះហើយនិយាយអញ្ចឹងមិនបានអ្នកឯងមកដល់ទីនេះប្តីខ្ញុំហ្មងនេះយកខ្ញុំមកដោយកថ្នាំឲ្យពួកហ្នឹងដូចខ្ញុំថាអញ្ចឹងប្តីអ្នកឯងច្បាស់ជាញៀនថ្នាំហីអ្នកឯងឃើញអត់ប្រពន្ធខ្លួនឯងផងក៏គាត់ហ៊ានយកអ្នកឯងមកដោដើម្បីថ្នាំហ្នឹងដែរមនុស្សបៃថ្នាំហ្នឹងហ៊ានលះបង់គ្រប់យ៉ាងគឺដើម្បីតែថ្នាំហ្នឹងឯងចាំអ្នកខ្ញុំដឹងហើយហើយខ្ញុំមកអរគុណអ្នកឯងច្រើនណាស់ដែលអ្នកឯងមកជួយខ្ញុំតាន់ពេលបើសិនជាអ្នកឯងមកជួយខ្ញុំមិនតាន់ពេលទេច្បាស់ជាពួកអាម៉ាស៊ីនោះមកចាប់មលោកខ្ញុំវិញនេះអើយមិនអីទេនេះរឿងប៉ុណ្្នេះមិនមែនជាកូនស្រីអីទេតោះឥឡូវយើងប្រញាប់ទៅផ្ទះខ្ញុំជួយអ្នកទៅផ្ទះ